Challenge មួយនេះគឺអាចឲ្យអ្នកទាំងអស់គ្នាឈ្នះនៅថវិកា50000រៀលភ្លាមភ្លាមៗតែម្ដងហើយ challenge មួយនេះគឺពិតជាងាយស្រួលខ្លាំងមែនទែនគឺគ្រាន់តែឈរមើលភ្នែកគ្នាហើយចំពោះអ្នកដែលភ្លេចភ្នែកក្រោយគេគឺនឹងឈ្នះហើយចំពោះអ្នកឈ្នះវិញនឹងមានឱកាសចាប់រង្វាន់នៅក្នុងហឹបមហាលយដែលនៅក្នុងហឹបហ្នឹងគឺវាមានរង្វាន់ចាប់ពី50000រៀល10000រៀលនិង100រៀលឥឡូវគឺយើងទៅរកគោដៅយើងបន្តទៀតបាទអេ Hello បងស្រីអ៊ីបងប្រុសបងឯងមានចំណាប់អារម្មណ៍លេង challenge អត់និយាយទៅ challenge ហ្នឹងស្រួល challenge ហ្នឹងមានន័យថាយ៉ែមានន័យថាឈរមើលភ្នែកអញ្ចឹងបើឡាគេព្រិចភ្នែកមុនចាញ់ហើយបើឡាគេព្រិចភ្នែកក្រោយគេឈ្នះហើយឈ្នះមានឱកាសចាប់ក្នុងប្រអប់មហាលុយថាក្នុងហ្នឹងអាចមានឱកាសឈ្នះបានលុយ50000ប៉ុន្តែតិចបំផុត100តែឡាគេអ្នកលេងក៏បានដែរឡាគេអ្នកលេងក៏បានដែរបាទឥឡូវបងឯង OK អត់និយាយទៅអាចធ្វើអីក៏បានធ្វើមុខបុបបុបបុបក៏បានដែរគ្រាន់ថាអត់ឲ្យព្រិចភ្នែកដឹងឈ្នះបងឯងតោះចាប់ផ្ដើមអីបាញ់បាត់ទេហ្នឹង ពេញបាត់ហើយណាបាទហើយខ្ញុំអត់ដឹងមិនដែរគឺគ្រាន់តែចូលលេងបានមួយវិនាទីហ្នឹងគឺគាត់ក៏បានព្រិចភ្នែកបាត់ហើយហ្នឹងហើយអញ្ចឹងទៅគឺគាត់ចាញ់គេបាត់ហើយ មកខ្ញុំ តោះ Good 1 2 3ចាប់ផ្ដើមហើយខ្ញុំសូមសរសើរគាត់ឲ្យស្មោះមកគឺគាត់ពិតជាខ្លាំងមែនអូយចាញ់ទៀតហើយខ្ញុំបាច់ដល់វិញណាអេបាច់នេះអេ ទៅ ហើយនៅពេលដែលខ្ញុំឈ្នះហ្នឹងមិត្តភក្តិរបស់គាត់ម្នាក់ក៏គាត់បានថាគាត់ចង់លេង challenge មួយនឹងដែរ1 2 3ចាប់ផ្ដើមអូយចាញ់បាត់ហើយអូយមិនវាយអើយមិនដឹងច្រឡំមើលភ្នែកអើយបាទហើយកន្លែងហ្នឹងគឺយកមិនធ្វើចាញ់អីទេដោយសារតែពេលហ្នឹងដូចមានខ្យល់អីមួយហ្នឹងមកប៉ះភ្នែករបស់ខ្ញុំចឹងទៅធ្វើឲ្យភ្នែកខ្ញុំវារៀងអាមាស់អាមាស់ចឹងទៅខ្ញុំចាញ់បណ្ដោយណាសង្ឃឹមឲ្យឈ្នះបានលុយធំ OK ម៉ាន100ណែណែ thank you bye bye បាទទៅបាទលុយដល់50000ក៏ឈ្នះ100បាទតែក៏ប៉ុន្តែមុនពេលដែលខ្ញុំមកលេង challenge នេះហ្នឹងណាគឺខ្ញុំក៏បានធ្វើការស្រាវជ្រាវផងដែរដើម្បីស្វែងរកនៅវិធីសាស្ត្រធ្វើម៉េចកុំឲ្យខ្ញុំនឹងលេង challenge មួយនេះចាញ់គេហើយនៅពេលដែលខ្ញុំធ្វើ research ហ្នឹងណាគឺខ្ញុំមិនអាចរកវិធីសាស្ត្រណាដែលអាចឲ្យខ្ញុំនឹងឈ្នះគេបាននោះទេផ្ទុយមកវិញនៅពេលដែលខ្ញុំធ្វើ research ហ្នឹងពលឺកុំព្យូទ័រក៏បានចាំងមកភ្នែកខ្ញុំដែលធ្វើឲ្យភ្នែកខ្ញុំហ្នឹងវារៀងផ្សាផ្សាហើយនៅពេលដែលខ្ញុំក៏ហាយភ្នែកអញ្ចឹងហើយថ្នាំដាក់ភ្នែកមួយដែលខ្ញុំជឿទុកចិត្តបំផុតនោះគឺមានឈ្មោះថា Virato Cool ហើយថ្នាំដាក់ភ្នែក Virato Cool នឹងវិញណាត្រូវបានគេប្រើប្រាស់ដើម្បីបំបត្តិអាការៈក្រហាយភ្នែកចុករយភ្នែកនៅហត់ភ្នែកពីការប្រើប្រាស់នៅទូរស័ព្ទដៃឬកុំព្យូទ័រក្នុងរយៈពេលយូរដូចខ្ញុំអញ្ចឹងឯងបន្ថែមពីលើនោះទៅទៀតវាក៏បានជួយការពារភ្នែករបស់យើងពីជំងឺផ្សេងៗដែលបណ្ដាលមកពីលំអងធូលីឬញើសហើយក៏ជួយការពារភ្នែករបស់យើងនោះពីកាំរស្មី UV ព្រមទាំងពន្លឺផ្សេងៗទៀតផងដែរហើយថ្នាំដាក់ភ្នែកមួយនោះគឺយើងអាចប្រើប្រាស់វាបានជារៀងរាល់ថ្ងៃតែម្ដងទោះបីតែភ្នែករបស់យើងនឹងអត់បញ្ហាក៏ដោយដោយគ្រាន់តែបន្តក់2ទៅ3ដំណក់ក្នុងភ្នែកមួយចំហៀងមួយចំហៀងហើយការបន្តក់នោះគឺយើងអាចបន្តក់វាបានរហូតដល់5ទៅ6ដងក្នុងមួយថ្ងៃក្នុងគោលបំណងលាងសម្អាតនិងការពារភ្នែករបស់យើងជាប្រចាំហើយបើអ្នកទាំងអស់គ្នាចង់ស្វែងរកនៅថ្នាំបន្តក់ភ្នែក Virato Cool វិញគឺអ្នកទាំងអស់គ្នាអាចស្វែងរកវាបាននៅគ្រប់ឱសថស្ថានទាំងអស់ដែលនៅជិតអ្នកទាំងអស់គ្នាបន្ថែមពីលើនោះទៅទៀតអ្វីដែលកាន់តែពិសេសពិសេសពិសេសនោះគឺថា Virato Cool ហ្នឹងគឺជាការផលិតតាមបែបស្តង់ដាររបស់ប្រទេសជប៉ុនហ្នឹងហើយគឺប្រទេសជប៉ុន Hello បងបងហើយចង់លេង challenge នេះបងបងឯងឈ្នះមានឱកាសចាប់អានងរង្វាន់នេះអាមហាលុយនេះហ្នឹងហើយកន្លែងនេះគឺខ្ញុំក៏បានបញ្យល់ពួកគាត់តាក់ទងទៅនឹងលក្ខខណ្ឌនៃ challenge របស់យើងតោះឥឡូវដល់គេអ្នកលេង OK កុំភ្លេចភ្នែកតោះ1 2 3ចាប់ផ្ដើមហើយក៏សូមសរសើរផងដែរអូនតូរបស់យើងហ្នឹងក៏ខ្លាំងផងដែរអីចាញ់អីចាញ់អី Yes 1 2 3ចាប់ផ្ដើមចាញ់បាត់ហើយអឺសាមែនអឺអើយបងនេះទៅក្នុងនោះមាន10000មាន100មាន50000បាទទៅបាយបើខ្លួនឯងអូយ10000បាទគាត់ឈ្នះមក10000ទេបាទអរគុណ thank you bye bye អើយចាញ់គេទៀតហើយលោកគឺយើងឃើញម៉ួយយើងមួយទៀតហើយបាទបើឡាគេព្រិចភ្នែកក្រោយគេអ្នកនឹងឈ្នះ1 2 3ចាប់ផ្ដើមភ្លេចប្រាប់ធ្វើស្អីក៏បានដែរកុំឲ្យចេញខ្យល់សាភ្នែកហ្នឹងអឺហាពេលហ្នឹងគឺខ្ញុំឃើញគាត់សោយសោតដែរប៉ុន្តែគឺគាត់អត់ព្រិចភ្នែកសោះអេអេ yes yes ហើយនៅពេលដែលខ្ញុំឈ្នះហ្នឹងគាត់ក៏បានសុំលេងម្ដងទៀតអើយឈ្នះឥឡូវបើថាម្ដងទៀតមានន័យថាបើចាយឈ្នះបាន50000ហ្នឹងចាយត្រូវបរិច្ចាគ50%នៃលុយហ្នឹងទៅខាងណាក៏បានដែរឲ្យចាយចង់បរិច្ចាគ OK ឥឡូវបើថាឈ្នះ Okay, let's go. តោះ1 2 3ចាប់ផ្ដើមអូមិននឹងផ្លេចបិទភ្នែកឥឡូវផ្សារបណ្ដោយមកខ្ញុំសាច់ខ្ញុំបងអើយនិយាយទៅខ្ញុំខ្ញុំអត់ដឹងតែចែក អូ50000មែន មានពេលដល់ស្មោះគ្នារឿងមិន So as we promise ចឹងមានន័យថាចែនឹងបរិច្ចាគ50%លេលុយហ្នឹងចែចង់បរិច្ចាគទៅណាក៏បានដែរទៅយ៉ា bye bye បាទអ50000បាត់ដៃ2